ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើជ្រក់ស្វាយក៏ប៉ុន្តែតាមទម្លាប់របស់ក្រុមគ្រួសារខ្ញុំគឺពួកខ្ញុំតែងតែហៅថាស្វាយត្រាំដូច្នេះប្រសិនបើបងប្អូនទម្លាប់ហៅនៅឈ្មោះផ្សេងទៀតគឺសូមឲ្យបងប្អូនជួយសរសេរជា comment នៅខាងក្រោមវីដេអូផងចាឥឡូវនេះគឺយើងនាំគ្នាមកមើលគ្រឿងផ្សំសម្រាប់ធ្វើជ្រក់ស្វាយនេះតោះអញ្ចឹងយើងមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវយកក្តាប់ស្វាយខ្ចីនឹងទៅលាងទឹករួចហើយចិតសំបកចេញឲ្យស្អាតស្វាយខ្ចីទាំងអស់ដែលខ្ញុំប្រើនឹងគឺមានទម្ងន់3គីឡូក្រាមនៅក្នុងការធ្វើជ្រក់ស្វាយនេះខ្ញុំក៏បានប្រើស្វាយធំដែលជាស្វាយខ្ចីផងដែរឥឡូវនេះស្វាយរបស់យើងគឺបានចិតសម្បកស្អាតរួចរាល់ហើយអញ្ចឹងគឺយើងត្រូវយកវាទៅពុះជាពីរក្រោយមកគឺយើងត្រូវឆ្កឹះគ្រាប់ស្វាយនោះចេញផងចំពោះផ្លែស្វាយធំៗគឺខ្ញុំបានកាត់វាជា3ឬក៏ជា4កំណាត់កាត់ស្វាយរួចរាល់ហើយពេលនេះគឺយើងត្រូវយកផ្លែស្វាយនោះទៅលាងទឹកម្ដងទៀតបងប្អូនទាំងអស់គ្នាត្រូវលាងសម្អាតជ័ររបស់ស្វាយនេះ3ទៅ4ទឹកនៅពេលដែលលាងស្អាតបានរួចរាល់ហើយគឺយើងត្រូវសម្រោះទឹកវាឲ្យអស់បន្ទាប់មកគឺត្រូវយកវាទៅចាក់ចូលទៅក្នុងចានធំមួយទុកឲ្យហើយឥឡូវនេះគឺយើងនាំគ្នាមកធ្វើទឹកស្ករវិញម្ដងជាដំបូងគឺត្រូវចាក់ទឹកចំនួន6ខាប់ឬក៏1លីត្រកន្លះហ្នឹងចូលទៅក្នុងឆ្នាំងធំមួយបន្ទាប់មកគឺត្រូវបើកភ្លើងមធ្យមរួចហើយគឺត្រូវចាក់ស្ករសចំនួន3ខាប់1/4ឬក៏800ក្រាមកូរស្ករសនៅក្នុងទឹកនៅលើភ្លើងនោះឲ្យវារលាយបន្តិចសិនរួចហើយចាំយើងចាក់អំបិលចូលទៅអំបិលដែលខ្ញុំប្រើគឺចំនួន7ស្លាបព្រាបាយឬក៏117ក្រាមរួចហើយគឺយើងត្រូវកូរអំបិលឲ្យរលាយសព្វនៅក្នុងទឹកនោះហើយយើងត្រូវបន្តកូរទៀតរហូតដល់ទឹកនោះពុះបានល្អឥឡូវនេះទឹកស្កររបស់យើងគឺបានពុះហើយអញ្ចឹងពេលនេះគឺយើងអាចពន្លត់ភ្លើងបានបន្ទាប់មកគឺយើងត្រូវទុកទឹកស្ករនោះឲ្យវាចុះត្រជាក់សិននៅពេលដែលទឹកស្កររបស់យើងបានចុះត្រជាក់ហើយពេលនេះគឺយើងអាចយកទឹកស្ករនោះចាក់ចូលទៅក្នុងស្វាយដែលយើងបានសម្អាតរួចរាល់ហ្នឹងរួចហើយគឺបងប្អូនត្រូវយកចានជ្រក់ស្វាយនេះទៅដាក់នៅក្នុងទូទឹកកករយៈពេល2ម៉ោងយ៉ាងតិចជ្រក់ស្វាយនេះនឹងមានរសជាតិកាន់តែឆ្ងាញ់ហើយនឹងស្រួយប្រសិនបើបងប្អូនបានត្រាំវាទុករយៈពេល1យប់ចាឥឡូវនេះស្វាយរបស់ខ្ញុំគឺបានដាក់ត្រាំរយៈពេល3ម៉ោងរួចមកហើយត្រឹមតែរយៈពេល2ម៉ោងឬក៏3ម៉ោងគឺបងប្អូនអាចយកស្វាយនោះមកពិសាបានក៏ប៉ុន្តែរសជាតិវាមិនឆ្ងាញ់ដូចដែលយើងបានត្រាំវាទុករយៈពេល1យប់នោះទេចាវិធីធ្វើជ្រក់ស្វាយគឺមានតែប៉ុណ្្នឹងឯងបន្ទាប់ពីយើងធ្វើវារួចរាល់ហើយគឺបងប្អូនអាចយកវាមកពិសាជាមួយនឹងអំបិលម្ទេសឬក៏ទឹកកាពិបានចំពោះបងប្អូនដែលចង់ដឹងពីរបៀបធ្វើទឹកកាពិគឺបងប្អូនអាចចុចនៅលើ link ខាងលើឬក៏ចូលទៅក្នុងវីដេអូ description
ចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់ឬក៏សំណួរអ្វីគឺអាចសរសេរជា comment នៅខាងក្រោមវីដេអូជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Soma Fun និងចាំជួបគ្នានៅក្នុងវីដេអូបន្តទៀតអរគុណជម្រាបលា